សុខសប្បាយញាតិញោមក៏សូមខាងគុំចំពោះព្រះមហាថៃគ្រូព្រះអង្គចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់នៅរាត្រីថ្ងៃទី30ខែ3ឆ្នាំ2019វេលារាត្រីនៅប្រទេសបារាំងនៅអឺរ៉ុបហើយទីភ្លឺនៅមាតុភូមិជាទីស្រឡាញ់របស់យើងហើយវេលារសៀលល្ងាចនៅសហរដ្ឋអាមេរិកថ្ងៃនេះខ្ញុំកណាត្មានឹងសូមធ្វើបទបង្ហាញជាមួយនឹងញោមឧបាសកគួងនៅបងដែលជាអ្នកតាមដានប្រវត្តិសាស្ត្រថ្មីថ្មីរបស់ប្រជាណាចក្រកម្ពុជាលោកមើលឃើញអំពីវិនាសកម្មសោកនាដកម្មនៃប្រជាប្រដ្ឋខ្មែរដែលរងការគំរាមកំហែងសម្លាប់ផ្ដាច់ផ្ដិលជីវិតហើយមានលក្ខណៈប្រឡាយពូជសាសន៍សូមខន្តីអភ័យទោសចំពោះអកណាញោមញាតដែលមានការរអាក់រអួលបាទថ្ងៃនេះខ្ញុំកណាត្មានឹងចែករំលែកនៅចំណេះដឹងប្រវត្តិសាស្ត្រថ្មីថ្មីពិតជាក់ស្ដែងដែលជាឯកសាររស់បង្ហាញដោយលោកគួងនៅដែលជាអ្នកសិក្សាតាមដានប្រវត្តិសាស្ត្រលោកជាប្រជាពលរដ្ឋក៏ប៉ុន្តែលោកមានចំណេះគួរសមក្នុងការតាមដានប្រវត្តិសាស្ត្រហើយមើលឃើញពីភាពអវិជ្ជមានទាំងឡាយដែលមេដឹកនាំសម័យកាលនីមួយនីមួយដែលធ្វើឲ្យខ្មែរយើងស្លាប់រងទុក្ខទរណកម្មហើយចំណេញទៅដល់បរទេសជិតខាងពរអាត្មាសូមអេតញោមបញ្ចូលសិនពរណាសូមបិទនេះសិនពរញោមសូមរងចាំទេស្មាស្មាអេតញោមបញ្ចូលលើហើយពរណែបើមើលសិនគង់ណាគង់ប៉ោណែអ៊ីនវ៉ៃញោមចូលហើយប៉ោញោមគួងនៅប៉ោអាត្មាអ៊ីនវ៉ៃញោមចូលហើយញោមរងចាំតិចប៉ោមកចេះប៉ោអត់ឃើញម្ដងទៀត
យកឃើញញោមប្រចាំផ្លែតញោមញោមចុច like អាត្មាបន្តិចមកប៉ុញោមចុច like អាត្មាមើលអាត្មាមើលឃើញឈ្មោះញោមប៉ុអាត្មាអត់ឮអត់ឮសំឡេងញោមហ៎ចាំផ្លែតញោមញោមគង់នៅប៉ុអាត្មាព្យាយាមឲ្យញោមចូលមកសិនប៉ុញោមបើក Facebook បើក Facebook ញោមធម្មតាយ៉ាម្ដងទៀតញោមចូលមើលអាត្មាមកបើអាត្មានឹងអេតញោមបញ្ចូលបោះអោះអូអីចេតាចេញអីផ្លែកមកបោះយ៉ាសូមជម្រាបបងញោមគង់នៅប៉ុសូមជួយញោមចូលមកម្ដងទៀតប៉ុណ្ណាញោមយ៉ាញោមចូលមកម្ដងទៀតនៅគណៈពេលនេះខ្ញុំគណៈអាត្មាមិនទាន់អាចតាក់ទងជាមួយនឹងញោមគង់នៅបានទេប៉ុដោយសារព្យាយាមអេតហើយនឹង invite គាត់មិនចូលប៉ុអាត្មាសូមឲ្យញោមចូលមកម្ដងទៀតប៉ុណែញាតិញោមឬសំឡេងខ្ញុំកណាអាត្មាច្បាស់ទេប៉ុអាត្មាព្យាយាមតែអេតញោមដែរប៉ុន្តែវាអត់ឲ្យញោមញាតិប៉ុអត់ឃើញញោមចូលមកហើយដល់អញ្ចឹងប៉ុអេតមិនកើតប៉ុប៉ុម្ដងទៀតម្ដងទៀតបាទងទៀតណែសែនអ៊ីនវ៉ៃហើយញោមឃើញអាត្មាសែនអ៊ីនវ៉ៃញោមហើយញោមឃើញទេប៉ុញោមគង់នៅប៉ុបាទការជជែកនេះមានការរអាក់រអួលបន្តិចដោយសារអាត្មាព្យាយាម
អញ្ជើញញោមឲ្យចូលក៏ប៉ុន្តែវាអត់អត់ឲ្យចូលញោមញោមចុច live ប៉ញោមញោមគង់នៅញោមចុច live លើអាត្មាមើលប៉ចុច live live មកប៉វាអាត្មាឃើញញោមទេប៉ឃើញញោមចូលមកនេះហើយប៉ុន្តែឥឡូវហ្នឹងអត់ឃើញញោមប៉ញោមចុចបើកទូរស័ព្ទញោមហើយញោមចុច live អាត្មាមកអាត្មានឹងអេតញោមចូលដល់ហើយញោមអាចចូលមកបានហើយប៉នេះឱកាសពេលនេះឆ្លៀតពេលដែលញោមគាត់មិនទាន់បានចូលខ្ញុំកណាត់អាត្មាក៏សូមជម្រាបអំពីលទ្ធផលនៃពិធីបុណ្យសង្គ្រោះជាតិដែលរៃអង្គាសបច្ច័យតាមរយៈខ្ញុំកណាត់អាត្មានៅក្នុងវត្តធម្មរង្សីទីក្រុងប៉ារីប្រទេសបារាំងនេះគឺលទ្ធផលបណ្ដោះអាសន្នដែលអាត្មាប្រកាសជាបន្តបន្ទាប់មកគឺប្រកាសលើកទី3ហើយញាតិញោមប៉នៅតែជាលទ្ធផលបណ្ដោះអាសន្នដដែលប៉មិនទាន់បတ်បញ្ចប់បញ្ជីនៅឡើយទេគឺដោយសារតែញាតិញោមគាត់តែងផ្ញើបច្ច័យមកជាហោហែហើយតាមរយៈសាច់ប៉ដូចដែលខ្ញុំកណាត់អាត្មាសូមបញ្ជាក់ថាឥឡូវនេះថ្ងៃនេះគឺបានទទួលសាច់3សัญลักษณ์ទៀតប៉សាច់3សัญลักษณ์ហើយនឹងសំទោសសាច់2សัญลักษณ์ហើយនឹងបច្ច័យ70អឺរ៉ូថែមទៀតអញ្ចឹងបច្ច័យដែលខ្ញុំកណាត់អាត្មាទទួលបានថ្ងៃនេះគឺទាំងសាច់ទាំងបច្ច័យលុយគឺចំនួន470ចម្រើនប៉470អញ្ចឹងខ្ញុំកណាត់អាត្មាបូកជាមួយនឹងបច្ច័យពីថ្ងៃមុនបុណ្យផ្កាសង្គ្រោះជាតិតាមរយៈវត្តធម្មរង្សីទីក្រុងប៉ារីប្រទេសបារាំងនេះចំនួន3110អញ្ចឹង3110បូកជាមួយនឹង407គឺបាន3580ប៉អាត្មាខ្លាចច្រឡំសូមអានម្ដងទៀតញាតិញោមបច្ច័យដែលយើងធ្វើបុណ្យផ្កាសង្គ្រោះជាតិសម្រាប់ជួយឧបត្ថម្ភការខ្វះខាតដំណើរការផ្សេងផ្សេងរបស់គណៈបកសង្គ្រោះជាតិហើយជាពិសេសគឺសម្រាប់ឲ្យគណៈកម្មការរៀបចំដំណើរមាតុភូមិនិវត្តអាដាមសំរងស៊ីមួយលើដោយសកម្មជនគណៈបកសង្គ្រោះជាតិដែលក្រុងនឹងរៀបចំធ្វើមាតុភូមិនិវត្តក្នុងពេលខាងមុខនេះគឺដំបូងឡើយលទ្ធផលដែលយើងធ្វើបានចំនួន3110អឺរ៉ូប៉រួមទាំងសាច់ផងមានសាច់ច្រើនសន្លឹកដែរប៉ឥឡូវនេះបានទទួល470តាមទៀតអញ្ចឹង3110បូកនឹង470គឺស្មើនឹង3580នេះគឺជាព័ត៌មានបឋមចុងក្រោយទៀតហើយញាតិញោមអាត្មានឹងរងចាំទទួលសែកញាតិញោមដែលមានបំណងចង់ចូលរួមអាចរួមវិភាគទានសម្រាប់ជួយឧបត្ថម្ភត្រួតត្រងដំណើរមាតុភូមិនិវត្តន៍ហើយដំណើរមាតុភូមិនិវត្តន៍របស់អាដាមសំរងស៊ីនេះបើជាដំណើរនាំមកនៅការផ្លាស់ប្ដូរជាគំរូសម្រាប់អ្នកប្រជាធិបតេយ្យសម្រាប់ផ្ចង់ផ្ដើមឲ្យមានការគោរពសិទ្ធិមនុស្សនៅប្រជាធិបតេយ្យកម្ពុជាគឺជារឿងល្អគឺជារឿងត្រឹមត្រូវគឺជាអំពើល្អជាបុណ្យកុសលចំណុចប
ចឹងសូមអានសម្បត្តិដែលញាតិញោមផ្ញើមកឲ្យខ្ញុំកណាត្មាសូមមិនអានឈ្មោះញាតិញោមទេដោយមិនទាន់បានការអនុញ្ញាតពីញាតិញោមប៉ុលគ្រាន់តែបញ្ជាក់ថាសែកចំនួន200គឺបានមកពីញាតិញោមនៅតំបន់ម៉ាក់សៃឥឡូវនេះអាត្មាសូមភ្ជាប់ញោមម្ដងទៀតប៉ុលញោមនៅគង់ប៉ុលយ៉ាបានហើយញាតិញោមលើកនេះប៉ុលណាញោមរងចាំទៅណាវាកំពុងតែអេតញាតិញោមចូលហើយប៉ុលញោមចិច្ចទទួលប៉ុលអាត្មាអេតញោមចូលហើយញោមចិច្ចទទួលហើយប៉ុលចឹងដើម្បីកំដរការទស្សនារបស់ញាតិញោមអាត្មាសូមអានបន្តិចដើម្បីបញ្ជាក់ពីទឹកចិត្តនៃការចូលរួមរបស់ញាតិញោមប៉ុទឹកចិត្តបញ្ជាក់នៃការចូលរួមរបស់ញាតិញោមថ្ងៃទី26ខែ3ឆ្នាំ2019សែកចំនួនទឹកប្រាក់200អឺរ៉ូសូមព្រះដែកប្រគុណជួយផ្ទេរបង្វិលប្រាក់នេះទៅដល់គណៈកម្មការបនផ្ការសង្គ្រោះជាតិឲ្យផងសូមអរប្រគុណពីខ្ញុំបកលណានិងភរិយាបើគាត់មានដាក់ឈ្មោះដែរបើពីខ្ញុំបកលណាឈ្មោះខ្ញុំកណាត់អាត្មាសូមមិនបញ្ចេញទេព្រោះមិនទាន់បានការអនុញ្ញាតពីញោមញាតបើហើយភរិយាឈ្មោះបើកូនប្រុសឈ្មោះបន្តមកនឹងសូមបទានទោសដោយពុំបានដឹងថាដាក់ព្រះងាររបស់ព្រះអង្គទៅលើស្រោមសម្បត្តិហើយកាលណាបើបានដល់ហើយសូមឲ្យដំណឹងផងចម្រើនពរបានដល់ហើយសូមឲ្យដំណឹងផងអញ្ចឹងខ្ញុំកណាត្មានឹងជូនដំណឹងញោមតាមរយៈលេខទូរស័ព្ទណាពរញោមសរសេរនេះសំរុំបំផុតហើយពរគឺមិនមានការខុសឆ្គងទេធម្មតាហើយសរសេរក៏ស្អាតត្រឹមត្រូវទៀតចម្រើនពរញោមចូលដូចមិញញោមនៅគង់ពរញោមចូលដូចមិញទៅអាត្មាអេតញោមហើយញោមអាចទទួលបានហើយពរមិញវាកំពុងតែអេតវាដាក់ថាអេតឌីងញោមណាពរបើសិនជាញោមចុចទទួលទៅបានហើយចម្រើនពរជូនដល់គណៈជូនដល់សកម្មជននៅស្រុកខ្មែរចំនួន50អឺរ៉ូអមដំណើរលោកប្រធានសមរងស៊ីទៅស្រុកខ្មែរ20អឺរ៉ូសូមឧទ្ទិសកុសលជូនដល់វីរៈជននិងលោកឧបុកបើលោកឧបុកឈ្មោះសំសុងបងបើនេះគាត់បានចែកឋានទៅហើយចម្រើនពរគឺបច្ច័យនេះគាត់សម្រាប់ជួយឧបត្ថម្ភដំណើរមាតុភូមិនិវត្តរបស់អាដាមសំរងស៊ីមួយលើដោយសកម្មជនហើយសែកចំនួន200ទៀតគឺមកពីតំបន់ម៉ាក់សៃបងពអាត្មាសូមមិនអានទេដោយអានឈ្មោះញាតិញោមហើយនឹងទីលំនៅគឺថាមិនអានទេចឹងសូមចម្រើនពរជម្រាបញាតិញោមឲ្យជ្រាបប៉ុណ្ណេះសិនចោះហើយតទៅនេះខ្ញុំកណាត់អាត្មានឹងរៀបរាប់ខ្លះអំពីប្រវត្តិនៃការស្លាប់និងការសម្លាប់នៃប្រជាប្រដ្ឋខ្មែរយើងហើយខ្ញុំកណាត់អាត្មាក្នុងពេលនេះមានបំណងដោយថាបរិយាយអត្ថាធិប្បាយច្រើនទេដោយពឹងផ្អែកទៅលើលោកគង់លោកនៅគង់ប
គង់នៅញោមសូមជើញចូលម្ដងទៀតណាមុនណាអាត្មាលឺច្បាស់ហើយបោះលឺច្បាស់ហើយលោកគុណផ្សាយគុំលឺច្បាស់ហើយញាតិញោមក៏ឮច្បាស់ហើយឮច្បាស់ហើយការពិភាក្សានេះគឺខ្ញុំកណារអាត្មាផ្អែកទាំងស្រុងឯកសាររស់ពិតជាក់ស្ដែងគឺញោមគង់នៅបោះប៉ុន្តែដោយសារញោមមិនបានចូលមកហើយចូលមកមិនបានតាក់តងគ្នាមិនបានអញ្ចឹងហើយខ្ញុំកណារហាក់ដូចជាមិនច្បាស់លាស់តើតើត្រូវនិយាយម្នាក់ឯងទាំងដែលមិនសូវច្បាស់លាស់ឬមួយក៏រងចាំសម្រាប់ញោមខណៈក្រោយពេលក្រោយដើម្បីឲ្យច្បាស់លាស់អញ្ចឹងហើយសូមរងចាំបន្តិចទៀតចុះណាញាតិញោមបងហើយបើមានការប្រែប្រួលយ៉ាងណានឹងសម្រេចចិត្តនៅនីតិចុងក្រោយចម្រើនបងសូមអញ្ញោមព្យាយាមម្ដងទៀតបអាត្មាណែអត់ញោមចូលមិញនេះញោមញោមចុចដូចមិញមកញោមចុច like ដូចមិញមកអាត្មានឹងអត់ញោមបញ្ចូលបអឥឡូវម្ដងទៀតណាបអ approve អូខេអ approve បហ្នឹងវា editing ហើយបវាដាក់ថា editing បគឺញោមចុចទទួលបងាកមិញនេះខ្ញុំកណារអាត្មាបានទៅចូលរួមស្ដាប់ក៏ដូចជាចូលរួមបាំងស្កូលនៅវត្តពោធិវង្សក្រុមការដឹកនាំរបស់ក្រុមការងារយុវជនគណៈបកសង្គ្រោះជាតិហើយដែលអធិបតីភាពនៃពិធីបាំងស្កូលពិភាក្សាគឺមានព្រះអង្គគ្រូអន្តបញ្ញងិនភេនហើយនិងអាដាមប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបច្ចុប្បន្ននេះយាញោមជួយចូលមកហើយបបបញោមដាក់ប្រឆោបដាក់ប្រឆោអញ្ចឹងហ្នឹងណាក្រៅខ្វាយគុំបសាធុញោមជាលើកច្បាស់បលើកលើកច្បាស់បញាតញាតញោមបកកណាបានស្ដាប់លើកទេលើបចាំញោមញាតបងប្អូនទាំងអស់បាទទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសខ្ញុំសូមគោរពជម្រាបសួរសូមស្វាគមន៍បងប្អូនទាំងអស់គ្នាជម្រាបបងដែលខ្ញុំបានឡាយជាមួយព្រះអង្គរូបវន្តនបាទកំហុសខុសឆ្គងយ៉ាងណាសូមខន្តីអភ័យទោសជម្រាបបងអីទេញោមឥឡូវនេះយើងបានជោគជ័យហើយបាទអាត្មាក៏រៀបរាប់ខ្លះពីដំណើរដំណងដើមតោងនឹងហើយបើដូច្នេះជាកិច្ចបន្ទាប់ទៅនេះគឺថាអាត្មាសូមឱកាសដើម្បីនឹងផ្ដើមសេចក្តីបន្តិចសិនណាបងណាហើយបន្ទាប់មកនឹងសាកសួរញោមទៅតែម្ដងបងណាសូមក្រាបថ្វាយបង្គំចំពោះព្រះមហាថៃគ្រូព្រះអង្គជាថ្មីម្ដងទៀតហើយសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់នៅរាត្រីថ្ងៃនេះគឺវេលាម៉ោង23យប់នៅទីក្រុងប៉ារីក៏ដូចជានៅតំបន់អឺរ៉ុបហើយវេលាទៀបភ្លឺនៅឯមាតុភូមិជាទីស្រឡាញ់របស់យើង
ទោះបីយើងនៅទីណាក៏ដោយយើងតែងតែមានការនឹករលឹកដល់ប្រជាជាតិជាពិសេសគឺបូរណភាពទឹកដីប្រទេសកំណើតភូមិកំណើតរបស់យើងហើយនៅវេលារសៀលគឺញាតិញោមខ្មែរនៅឯសហរដ្ឋអាមេរិកបរិសៀលផងល្ងាចផងអញ្ចឹងនេះឱកាសពេលនេះដោយដែលញាតិញោមបានឃើញហើយគឺយើងបានដាក់ចំណងជើងថាកូនខ្មែរត្រូវដឹងអាកំបាំងនៃការស្លាប់និងការសម្លាប់នៃការសម្លាប់ផ្នែកសាសនាខ្មែរយើងដូច្នេះខ្ញុំគណៈអាត្មានឹងលើកយកប្រធានបទនេះមកពិភាក្សារកចំណុចរួមមួយចំណុចគោលមួយហើយនឹងវាយតម្លៃសន្និដ្ឋានតាមរយៈការឆ្លើយរបស់ញោមគួងនៅក៏ញោមជាអ្នកសិក្សាស្រាវជ្រាវមួយរូបហើយតាន់សម័យសង្គម2 3ជំនាន់មកហើយក្នុងពេលដែលសង្គមសុខខ្មែរយើងមានការវឹកវរចលាចលបរទេសឈ្លានពានបរទេសគេចូលមកញោមញីធ្វើបាបប្រជាជាតិរបស់ខ្មែរយើងគឺញោមជាអ្នកតាមដានស្ថានភាពវិវត្តនៅក្នុងសង្គ្រាមផ្សេងផ្សេងហើយការនិយាយពិភាក្សាអំពីអាកំបាំងនៃការស្លាប់និងការសម្លាប់របស់ប្រជាការសម្លាប់បល័យពូជសាសន៍នៃប្រជាប្រដ្ឋខ្មែរយើងនេះគឺខ្ញុំគណៈអាត្មាដៅយកពីឆ្នាំ70រហូតដល់79ទាំងអស់ហ្នឹងគឺវាតកតងជាមួយនឹងការស្លាប់នៃការសម្លាប់នៃប្រជាប្រដ្ឋខ្មែរយើងក្នុងសម័យសាធារណរដ្ឋដែលមានការលុបសម្លាប់ប្រជាប្រដ្ឋខ្មែរយើងរហូតដល់សម័យកម្ពុជាប្រជាធិបតេយ្យឬក៏យើងហៅថាសម័យខ្មែរក្រហមប៉ុលពតហ្នឹងគឺមានការសម្លាប់ធ្វើឲ្យខ្មែរយើងស្លាប់យ៉ាងច្រើនទៀតបន្ទាប់មកដល់សម័យថ្មីចប់ពីសម័យខ្មែរក្រហមអញ្ចឹងទៅក៏មានការសម្លាប់និងការធ្វើឲ្យប្រជាពលរដ្ឋយើងស្លាប់តទៅទៀតអញ្ចឹងហើយគឺជាប្រវត្តិសាស្ត្រថ្មីថ្មីទេក៏ប៉ុន្តែខ្មែរយើងហាក់ដូចជាកំពុងតែនាំគ្នាកាយកប់ត្រឡប់ជន់ហើយមិនចង់ខំនេះទេដែលទាំងអស់ហ្នឹងគឺធ្វើឲ្យចំណេះដឹងធ្វើឲ្យឯកសារទាំងឡាយត្រូវបានសាបសូន្យបាត់បង់ខ្លះខ្លះទៅហើយដូចថាឯកសាររស់មួយចំនួនក៏ត្រូវស្លាប់ឯកសារថ្មីក៏គេមិនបានកត់ត្រាដើម្បីឲ្យខ្មែរយើងបានដឹងដែរអញ្ចឹងក្នុងពេលដែលរៀបរាប់នេះវាអាចឆ្លងទៅប្រវត្តិសាស្ត្រផ្សេងផ្សេងមួយចំនួនទៀតដើម្បីជាការបង្ហាញឲ្យបានពិតជាក់ស្ដែងអញ្ចឹងការវិភាសាជាមួយញោមនឹងធ្វើបន្តបន្ទាប់នេះគឺមានរយៈពេលប្រហែលជា1ម៉ោងចាំសូមញាតិញោមពុទ្ធបរិស័ទមេត្តាជ្រាបហើយអាចជួយផ្សព្វផ្សាយបកតាស៊ីឬក៏ share ម្នាក់មួយដើម្បីបានជាការរួមចំណែកសិក្សារៀនសូត្រពិចារណាវិយតម្លៃសន្និដ្ឋានចំពោះប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងអញ្ចឹងតទៅនេះខ្ញុំគណៈអាត្មាទុកឲ្យញោមបង្ហាញខ្លួនបន្តិចសិនទៅហើយខ្ញុំគណៈអាត្មានឹងលើកបញ្ហាសួរញោមតែម្ដងបងសូមគោរពអញ្ជើញញោមក្រុមការណាសូមថ្វាយបង្គំព្រះសង្ឃគ្រប់អង្គគ្រប់ជាន់គ្រប់ថ្នាក់ទាំងក្នុងនិងទាំងក្រៅប្រទេសទូទាំងលើពិភពលោកទាំងមូលសូមទូលជ្រាបនិងបងប្អូនទាំងអស់គ្នាសូមជ្រាបខ្ញុំនឹងធ្វើការបកស្រាយទៅតាមសំណុំពររបស់ព្រះអង្គដែលបានចោទសួរខ្ញុំនឹងឆ្លើយតាមវគ្គតាមស្ដាប់ដែលខ្ញុំបានឆ្លងកាត់ប
ប៉ុន្មានចំនួនមកនេះគឺខ្ញុំមកដល់ឥឡូវនេះខ្ញុំមានអាយុ70ឆ្នាំបានបងការវិភាគណាការវិភាគខ្លះនិងការបានឃើញខ្លះដូច្នេះខ្ញុំនឹងសូមជូនប្រវត្តិសាស្ត្រនេះទៅដល់យុវជនក្មេងៗជំនាន់ក្រោយឲ្យបានដឹងឲ្យបានយល់អ្នកខ្លះក៏គេបាននិយាយអ្នកខ្លះក៏គេនិយាយដែរតែនិយាយកុហកអ្នកខ្លះមិនហ៊ាននិយាយដើម្បីប្រយោជន៍និយាយក្តីក្តាដើម្បីប្រយោជន៍តែខ្ញុំអត់មានប្រយោជន៍អីទេគឺថាខ្ញុំនិយាយអ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំឃើញទេសូមទានទាំងអស់គ្នាចាំទទួលយកព័ត៌មាននេះចុះខ្ញុំសូមចម្រិតពរជម្រាបញោមថាអាត្មានឹងសូមសួរញោមអំពីការស្លាប់នៃប្រជាប្រដ្ឋខ្មែរយើងដែលអាត្មាពីដើមមកធ្លាប់ដឹងគឺមានការសម្លាប់តែក្នុងសម័យខ្មែរក្រហមទេអាត្មាអត់ដែលដឹងថាក្នុងសម័យសាធារណរដ្ឋហ្នឹងមានការស្លាប់មានការសម្លាប់ប្រជាប្រដ្ឋខ្មែរហើយជាលក្ខណៈបល័យពូជសាសន៍ដោយអត់ងាករេដោយអត់ដូចថាល្អៀងទៀតតើចំណុចហ្នឹងវាតាក់ទងជាមួយនឹងបរទេសយ៉ាងម៉េចដែរពោក្នុងសម័យឆ្នាំ70ហ្នឹងចម្រើនពោច្បាស់ឆ្នាំ70ក្រោយពី18មីនាឆ្នាំ1970ប្រទេសយើងច្បូកច្បល់យុវជននៅក្នុងចំនួននោះមានតែ2ផ្លូវទេដែលត្រូវដើរយុវជននៅក្នុងក្រុងហើយយុវជននៅតាមជនបទយុវជននៅក្នុងក្រុងភាគច្រើនគឺចូលធ្វើជាសាធារណរដ្ឋយុវជននៅក្នុងជនបទគឺភាគច្រើនគឺរត់ចូលព្រៃដោយសារមរគីរបស់បកគោណាគេហៅថាសម្ដេចអូពីដើមនោះគេនិយាយថារណសេរំដោះជាតិពីដើមរណសេរំដោះជាតិរណសេរំដោះជាតិក៏កកើតឡើងឆ្នាំដែលខ្លាំងក្លាតាមបញ្ហាដឹងតាមបញ្ហាយល់ពីឆ្នាំ70នោះមកហើយរណសេរំដោះជាតិនោះមិនមែនថាបងប្អូនណាចេះថាអូចង់ចូលព្រៃទៅរត់ចូលព្រៃទៅបានគេយកធ្វើរណសេរំដោះមិនមែនទេមែនទេគឺទាំងខ្សែរយៈរបស់គេហើយខ្សែរយៈហ្នឹងខ្ញុំសូមជម្រាបបងប្អូនខ្លួនមួយទាំងអស់ហ្នឹងខ្សែរយៈដែលគេមកតាក់ទងយុវជននៅក្នុងក្រុងក៏ដោយនៅតាមជនបទក៏ដោយគឺខ្មែរដែលទៅចំនួនពីដើមហៅថាអិសរៈអិសរៈអិសរៈហ្នឹងយើងដឹងថាអិសរៈវិញមិនដឹងទេចាស់ចាស់ចំនួនខ្ញុំគេដឹងនឹងទំនាក់ខ្ញុំក៏ដឹងអ្នកនៅសំដឹងអិសរៈប៉ុន្តែអិសរៈនៅក្នុងអិសរៈហ្នឹងមាន3 4ចំណែកតែយើងនិយាយតែមួយចំណែកបានហើយទីមួយចំណែកគឺអិសរៈខាងពួកយកមិញឃើញយកមិញហ្នឹងគឺគេបបូលខ្មែរយើងទៅចំនួនឆ្នាំ50ជាងហ្នឹង50ជាងហ្នឹងក្រោយពីដេកបារាំងហ្នឹងទៅណាមួយផ្នែកទីផ្នែកទៀតគេក៏បានចូលជាមួយបកូណាអីចឹងមកនឹងបងប្អូននេះក៏បាននិយាយរួចហើយតែខ្ញុំមិននិយាយទេខ្ញុំនិយាយត្រឹមថាអ្នកដែលចូលទៅចំនួនយកវិញទៅចំនួន50ហ្នឹងក្រោយឆ្នាំ70ចាប់ពី18មីនាហ្នឹងមកគេក៏បានត្រឡប់មកវិញ
ដូចថាគេត្រឡប់មកវិញហ្នឹងតើអ្នកណាឲ្យមកវិញខ្ញុំដាក់សំណួរឲ្យបងប្អូនឆ្ងល់ឲ្យបងប្អូនសួរខ្លួនឯងគេនាំយុវជនខ្មែរពីដើមនេះហៅយុវជនចាស់ចូលអ៊ីស្រាអែលហ្នឹងជាមួយយើងវិញហ្នឹងគេនាំទៅហាណូយក្រោយពី70ហ្នឹងមកវិញគេឲ្យពួកហ្នឹងត្រឡប់មកវិញដើម្បីប្រម៉ែប្រមូលកងទ័ពបាទអានឹងបងប្អូនឆ្លើយចាស់អឺសួររកលោកណៃថាតើអ្នកណាបញ្ជូនមកអ្នកណាខ្ញុំមិនថាទេតែឡាបើគេទៅហាណូយហើយមកពីហាណូយវិញតើអ្នកណាបញ្ជូនមកគេថាស្រួលឆ្លើយណាតើណាស្រួលឆ្លើយណាបងបានបងណាដល់តែគេមកហ្នឹងគេពីដើមគេក៏អត់ដឹងដែរកណាក៏មិនដឹងដែរដល់តែមានការវិភាគសពគ្រប់ទៅដល់ទសវត្ស60ខ្ញុំនិយាយនឹងមិនមែនដាក់បន្ទុកលើប្រកូនណាទេប្រជាពលរដ្ឋខ្មែរក្រោមបានចំណាក់ស្រុកពីខ្មែរក្រោមមកចំនួនជារាប់ពាន់គ្រួសារយ៉ាងថាអ្នកចាស់រាប់ពាន់គ្រួសារយើងអត់ដឹងមូលហេតុគឺនៅទូទាំងប្រទេសទាំងអស់មួយភូមិពីរគ្រួសារមួយឃុំ3គ្រួសារអញ្ចឹងតាមស្រុកតាមតំបន់តាមបីភាគច្រើនគឺនៅព្រៃវែងស្វាយរៀងតកៅកពតកំពង់ឆ្នាំងកំពង់ស្វឺពោធិ៍សាត់ពួកនេះគេមិនដល់តែម្ដងហ្នឹងឯងគេមិនសូវឃ្លីដល់បាត់ដំងដល់ស៊ីលុបអីទេហើយគេហ្នឹងគេមករស់នៅធម្មតាដូចយើងចឹងគេមិនឲ្យមានពេកគេមិនឲ្យខ្លួនគេក្រពេកគេគ្រាន់បានត្រឹមតែរស់ពេលពួកខ្មែរមកពីកម្ពុជាក្រមយើងថាអូឲ្យតែខ្មែរយើងគេថារាប់រងហើយឲ្យតែខ្មែរយើងរស់ក្រោយពីឆ្នាំ70នឹងមកឃើញកោបិឆាចិត្តទាំងមកអ្នកដែលយួនគេបញ្ជូនមកបងបាទបងអញ្ចឹងយួនគេបញ្ជូនមកហ្នឹងគឺបញ្ជូនមកក្នុងឆ្នាំណាបងកណាយួនគេបញ្ជូនមកបញ្ជូនមកក្នុងឆ្នាំណាញោមកាលនិយាយពីត្រឹមឆ្នាំ70ទេបងកណាទូរងត្រឹមឆ្នាំ70ពួកវៀតណាមគេបញ្ជូនមកពួកដែលគេថាតូចចំណាត់អេសរៈហ្នឹងណាបងឃើញទេគេហ្នឹងគេមកដល់តាមភូមិហ្នឹងគេតាក់តងយកប្រឡប់គេដល់តាមភូមិតាក់តងហើយបើមិនជឿខ្ញុំទេបងប្អូនតកែវកពតកំពង់ឆ្នាំងកំពង់ស្ពឺពោធិ៍សាត់បងប្អូនដឹងហើយបងប្អូនចាស់ចាស់ជំនាន់ខ្ញុំហ្នឹងកំបាច់លាក់អីពួកហ្នឹងគេចង់រឹងនៅក្រោមផ្ទះបងប្អូនសឹងតែគ្រប់ផ្ទះកន្លែងណាគេទៅដល់ដល់ណាគេចង់រឹងនៅកន្លែងហ្នឹងអញ្ចឹងបានន័យថាឆ្នាំ70ឆ្នាំដែលលន់ណុលយកអំណាចក៏ប៉ុន្តែឆ្នាំហ្នឹងក៏ជាឆ្នាំដែលយួនចូលមកចងរឹងដែរកណាចាំតហើយយួនដែលចូលមកចងរឹងហ្នឹងគឺជាប្រភេទយួនយៀតមិញឬក៏យួនអីប៉ោះកណាថាពួកដែលជួបយៀតមិញថាពួកខ្មែរចាស់មិនស្គាល់ថាយួនអីពួកខ្មែរគេមុនបងគេមកបំផុសប្រជាជនប្របំផុសយុវជនបានប៉ោះដើម្បីឲ្យចូលមរគាកណាគេណាស់គេមកមានតែ2មកគេដល់2ណាស់3ណាស់អីទៅគេមកដល់ឧទាហរណ៍ថាមកដល់ភូមិអង្គអញ្ចឹងបានបាទគ្នាទី2 3ណាស់មកដល់ភូមិអង្គអញ្ចឹងយកប្រលោកហ្នឹងគេដឹងថាព្រះអង្គជាអ្នកណាគេដឹងណាស់បាទហើយគេទៅរកព្រះអង្គថាអឺអ្នកណាជាមេភូមិព្រះអង្គមានទូថាអាត្មាជាមេភូមិតែព្រោះមេភូមិអញ្ចឹងអឺមកចុះមកនិយាយគ្នាគេនិយាយស៊ីសួរជាមួយព្រះអង្គបាត់តាំងទៅនេះបានបាទធម្មតាប្រការណាឃើញអាវុធបច្ចេកទេសគេអីគេនិយាយគេប្រាប់ថា
គេជាអ្នករំដោះសលាក់សេរំដោះជាតិដើម្បីជួយសម្ដេចអូវបានបាទដើម្បីជួយសម្ដេចអូវដល់អញ្ចឹងព្រះអង្គអ្នកណាក៏ស្រឡាញ់សម្ដេចអូវដែរជំនាន់ហ្នឹងអ្នកណាតាំងអ្នកណាក៏ស្រឡាញ់អញ្ចឹងក្នុងពេលដែលសម្ដេចទៅអំពាវនាវឲ្យចូលហ្នឹងគឺចូលអីមរគីមរគីឬក៏ចូលព្រៃមាក់គីបោះឮអាត្មាដូចចាំមានពាក្យថាមាក់គីហ្នឹងយ៉ាងម៉េចញោមនេះដូចដូចគ្នាព្រះគៀនគឺតែគេថាដែរបើចេះដល់ក្រោយក្រោយមកគេថារត់ចូលព្រៃនិយាយត្រង់ទៅណារត់ចូលព្រៃដើម្បីតស៊ូអញ្ចឹងពេលដែលសម្ដេចទៅអំពាវនាវហ្នឹងអំពាវនាវតែខ្មែរទេក៏ប៉ុន្តែយួនគេចូលមកយើងនិយាយតែខ្មែរយុវជនដំបងដែរមិនតាន់ឃើញព្រះអង្គមិនតាន់ឃើញនេះជុំឆ្នាំ70ហ្នឹងអត់តាន់ឃើញឃើញតែអ្នកពីដើមប្រមូលយុវជនហ្នឹងតែគេសួរថាព្រះអង្គមេភូមិហ្នឹងគេអត់និយាយមួយគេគេថាឥឡូវឲ្យជួយយករុវជនឲ្យឲ្យគេប្រមាណអ្នកប្រមាណអីថ្ងៃក្រោយមកគេមកជួបព្រះអង្គទៀតបានបងព្រះអង្គជួបប៉ុន្តែជួបព្រះអង្គបានម្ដងទីទេណាលើកទី3គេដោហើយគេដោមេភូមិចាស់ហ្នឹងគេដាក់មេភូមិថ្មីដឹងអ្នកណាទេព្រះអង្គបាទមេភូមិថ្មីភូមិថ្មីនេះគឺក្រាគឺខ្មែរបងប្អូនខ្មែរយើងសុំទោសបងប្អូនខ្មែរកម្ពុជាក្រោមជំនាញនេះមិនមែនថាកក់ទាំងអស់ទេបាទបងប្អូនដែលមកពីកម្ពុជាក្រោមចំនួនទស្សវត60ដែលកណាថាមករាប់ពាន់គ្រួសារនោះបកគោណាប្រកាសទៀតកាលហ្នឹងគេឲ្យពួកនោះជំនួសជំនួសមេភូមិថ្មីសំណុកគេតាក់ទងគ្រួសារបាទណាឃើញទេបាទដល់វាបាត់ដឹងទេដល់ក្រោយពុទ្ធិភពបាត់ដឹងថាពួកហ្នឹងគេទទួលបន្ទុកខាងប្រមូលយុវជនបានប្រមាណបាន10ក៏ដល់បាន20ក៏ដល់បានអីគេណាត់ជួបគ្នាហើយណាត់ជួបគ្នាហ្នឹងមិនមែនចេះថាអ្នកណាចង់ទៅជួបទេគេសិតមានមូលដើមប៉ះរបស់គេសិតតែមានលេខសម្ងាត់ពាក្យសម្ងាត់គេប៉ុណ្ណាលេខសម្ងាត់របស់គេណាណាណាអញ្ចឹងហើយបានណាដល់មើលក៏ទីហោតាភូមិព្រះអង្គគេដូរព្រះអង្គបាត់ហើយភូមិកណ្ដាលគេដូរកណ្ដាលចេញដែរភូមិផ្សេងផ្សេងទៀតគេដូរចេញបាត់ដល់អញ្ចឹងវាចង់ទៅជាដៃជើងរបស់ហៀងមិញទាំងអស់ហើយណាឥឡូវជុំនិយាយថាហៀងមិញចុះថាយកកងហ្មងទៅណាណាថាយកកងហ្មងទៅធ្វើបាត់ថាគេខ្មែរគេនិយាយស្បាយបាត់តែគេបំរើគេបំរើនយោបាយរបស់ហូជីមិញបានផងណាបន្តែគេអត់និយាយថាគេមកធ្វើអីគេមកជួយតែបាត់ជួយសម្ដេចអូកាលហ្នឹងគេនិយាយថាសម្ដេចអូទៅប៉ុណ្្នឹងឯងហើយគេមានបំណងថាជួយសម្ដេចអូអញ្ចឹងហើយហើយគេមានបំណងយ៉ាងម៉េចពេលហ្នឹងគេធ្វើបាបខ្មែរយើងឬក៏គេអត់ទាន់ធ្វើអត់ទេបងគណៈអត់ទេបងអត់ទេអត់ធ្វើទេអូយគេគ្រប់គ្រងណាស់គេត្រណាស់គេថាធ្លាប់ដោយកូនកណាស់ដោយកូនងាយចឹងបានតដើម្បីជួយធ្វើឲ្យគេឆ្នាំ70ឃើញទេឆ្នាំ70ហ្នឹងគឺថាគេប្រមូលបានអញ្ចឹងព្រះអង្គហ្នឹងគាត់តែឆ្នាំ70ហ្នឹងមានតបវាយគ្នាហីហើយវាយគ្នាមានខ្មែរក្រហមមានពីណាមកបានខ្មែរក្រហមធ្វើម៉េចគាត់ដល់18មិនិលឡើង20ថ្ងៃ26វាយពូចតុងអត់មានអត់មានវាមានតែយាកងហ្នឹងហើយយាកងដែលចូលមកដល់ស្រុកខ្មែរហ្នឹងយើងខ្ញុំមិនចង់បន្ទោសទេខ្ញុំមិនចង់បន្ទោសទេកាលបន្ទោសទៅបងប្អូនយើងអន់សុពលចិត្តតែដោយសារអ្នកណាឆ្លើយខ្លួនឯងចុះគេថាខ្មោចទឹកអស់ខ្មោចស្រុកឲ្យដៃទឹកខ្មោចព្រីវាចូលមកបានបងដល់អញ្ចឹងទៅយើងឃើញថាពីមួយឆ្នាំទៅមួយឆ្នាំក្នុងឆ្នាំ70ពីប្រមូលកងទ័ពហើយទីប្រមូលបានហ្នឹងតាមភូមិនីមួយមួយហ្នឹងក្នុងមួយឃុំហ្នឹងមានប្រមាណភូមិគេប្រមូលបាន20ដល់30នាក់គេនាំទៅហើយ
អង្គដឹកនាំតឲ្យអ្នកណាទេមកនាំឲ្យណាប់ហ៎ណាជីនាំតបខ្មែរដែលពួកដែលយកមិញជីមកប្រមូលយុវជនហ្នឹងជីនាំទៅប្រគល់ឲ្យកងតបយកងបាទអូបានបជីងនាំទៅឲ្យយកងបាទពេលនេះយកកងហ្នឹងគេទទួលទាំងមុនដងគេឲ្យធ្វើអីទេទៅណាមុនដងគេឲ្យគាត់ទៅស្អីរបួសគាត់ឲ្យយកបាយស្អីលីក្រប់អីគេទេតើតែយើងស្ទក់អាណាសជាយើងស្ទក់វាមិនភ័យវាមិនខ្លាចអីហ្នឹងបានគេជ្រើសរើសគេជ្រើសរើសទៅតាមសមត្ថភាពទៀតគេបានមើលបគេប្រកែមើលណាកណ្ណាគេប្រកែមើលណាគេមើលអ្នកនេះក្លាហានខាងអីអ្នកនេះប្រកែខាងអីអ្នកនេះចេះខាងអីអ្នកនេះប្រកអញ្ែចឹងបាទអាត្មាស្ដាប់មិនច្រឡំទេពេលដែលឆ្នាំ70ហ្នឹងសម្ដេចសៀនុអំពាវនាវឲ្យព្រៃឲ្យកូនចៅចូលព្រៃហើយពេលហ្នឹងក៏យាកកងគេចូលមកដើម្បីរៀបចំរចនាសម្ព័ន្ធចាត់តាំងហើយពេលដែលយើងប្រមូលខ្មែរយើងបានគឺប្រមូលយកទៅឲ្យពួកយាកកងដើម្បីឲ្យយាកកងរៀបចំរចនាសម្ព័ន្ធចាត់តាំងបង្កើតជាកងទ័ពហើយរយៈពេលដូចថា18 13 18មេសាឲ្យ13អីខ្ញុំ18មីនា18មីនាហើយរហូតដល់ថ្ងៃប្រមាណដែលថាមានកងទ័ពខ្មែរក្រហមហ្នឹងបងរយៈពេលកណាតាមកណាដឹងតាមកណាស្រាវជ្រាវរយៈពេលជាចុងឆ្នាំ70ណាចុងឆ្នាំ70ហ្នឹងបានកងទ័ពដែលនិយាយពីរឿងដែលនៅខាងភៀកនេះរដីចុះនេះប៉ណ្ណឹងចុះទីហោចុះបានបងបានកងទ័ពប្រហែលជា3 400ណាអូហើយ3 400នឹងអ្នកណាអ្នកគ្រប់ក្រង3 400ហ្នឹងនេះគឺថាយកកងទទួលទុកអស់អូ3 400ហ្នឹងគឺថាពួកយកកងទ័ពអត់មានខ្មែរក្រហមពីណាទេគ្មានមានខ្មែរក្រហមគឺមេតែគេមកពីគេមកពីហាណូយហ្នឹងឯងហ្នឹងហើយគ្មានដែលលឺអ្នកណាឈ្មោះពលពតឈ្មោះ AQ សម្បត្តិខ្លួនអត់មានទេមានតែវៀតណាមវៀតណាមហ្នឹងគេមានអ្នកបកប្រែរបស់គេអញ្ចឹងទៅបានចង់ធ្វើអីបកប្រែទៅវាយឺអ្នកហ្នឹងក៏រៀនភាសាវៀតណាមអីមួយគ្នាទៅមួយដំបូងហ្នឹងគេហាត់គាត់ព្រះអង្គនឹងគេទៅហាត់នៅណាទេបាទណាគេប្រមូលបានទាំងអស់ទ័ពដែលគេប្រមូលបានហ្នឹងគេយកទៅប្រហាត់ព្រះអង្គដឹងថាវៀតណាមមិននៅខាងកើតបាទចាស់រឿងអីគេប្រហាត់ទ័ពនៅខាងលិចវិញណ៎វៀតណាមនៅខាងកើតប៉ុន្តែគេយកទៅបង្ហាត់យកទ័ពយកខ្មែរយើងនឹងវៀតយកងគេយកទៅបង្ហាត់នៅខាងលិចខាងលិចតំបន់ណាប៉ុយកកោះកងនៅកោះកងទៅណានៅកោះកងដាក់ដឹងនៅកោះកងអញ្ចឹងបើអាត្មាស្ដាប់មិនច្រឡំទេគឺដែលយើងហៅថាខ្មែរក្រហមហើយចាប់ដើមពីឆ្នាំ70មកហ្នឹងគឺរចនាសម្ព័ន្ធហ្នឹងគឺសុទ្ធតែពួកយកកងទាំងអស់សុទ្ធតែវៀតណាមទាំងអស់កណាសុទ្ធតែវៀតណាមទាំងអស់បានតវៀតណាមបង្កើតទាំងអស់វៀតណាមបង្កើតអត់មានខ្មែរក្រហមបង្កើតបានទេកណាដល់70ហ្នឹងគេបង្កើតបានហើយគេប្របួលកោះកោះទាំងអស់ហ្នឹងមិនបោះគេឲ្យវាយទូទូវាយទូទូវាយតាវាយទូទូហ្នឹងវាយមិនញោមវាយបាទីតូចតូចណាបាទីវាយបាទីតូចតូចពោះទាហានសាធារណរដ្ឋហ្នឹងតូចតូចឯមុន10អ្នក20អ្នក30 40អ្នកឯហ្នឹងគេប្រហាត់ឲ្យញ៉ាំកណាប្រហាត់ឲ្យញ៉ាំទៀតទៅអ្នកចាំ70ហ្នឹងគឺថាគេដាក់71គេមានកម្លាំងច្រើនណាកម្មចិត្តនោះបានកងទ័ពច្រើនហើយបានកងទ័ពប្រហែលជាកងពលធំគេកងពលធំរបស់អងបានតកងពលធំរបស់គេហ្នឹងគេដាក់កាណាំកាណាំក
ការណាំការអសរការលេខ5ការណាំហ្នឹងអានឹងអត់កដាឹងណថាាំម៉េចទេបងណាការណាំគឺកងទ័ពគេលេខរបស់គេចឹងហ្មងឬក៏គេថាកកងពប្រលាលំេខ5ចឹងហ្មងញោមណាកកងពការលធណំាំលេខនឹងគ5ឺក5ទេមែនទេកងពលធំលេខ5អើបងវាមានលេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7បានតណាមានយើងមានលេខ5ណាបាលេទខ5ហ្នឹងណាលេខ5គឺអើគេប្រកាសគេនាំគ្នាដើរវាយបាក់យុទ្ធនាការបាក់យុទ្ធនាការផ្លូវជាតិលេខ4បាក់យុទ្ធនាការផ្លូវជាតិលេខ5បាក់យុទ្ធនាការផ្លូវជាតិលេខ3ពុកណែយាកុងដែលគេមូលខ្មែរបានគឺគេវាយលាយជាមួយគ្នាទេមុនបងបានតគណៈ71និង72គេវាយលាយជាមួយគ្នាទេវាយលាយហ្នឹងហើយអញ្ចឹងបានចំថាបងប្អូនអ្នកដែលធ្វើទាហានអ្នកដែលធ្វើទាហានសាធារណរដ្ឋដូច្នេះឥឡូវឃើញតកងទ័ពខ្មែរក្រហមដែលកើតឡើងហ្នឹងបងប្អូនយល់ហើយតែកើតឡើងដោយសារវៀតមិញដោយសារពួកដែលរត់ទៅចំណោះអិសរៈហ្នឹងគេមកបង្កើតហើយវាកងទ័ពដែលទទួលខុសត្រូវនិយាយថាវៀតណាមចំណោះទៅបានតគេដាក់បង្ហាត់បង្រៀនឲ្យធំឲ្យធាត់ពួកខ្មែរក្រហមគ្មានសមត្ថភាពនឹងចិញ្ចឹមទ័ពរាប់ម៉ឺនទេរាប់ពាន់ទេអត់មានទេបងប្អូនជាខ្មែរក្រហមគ្មានសមត្ថភាពចិញ្ចឹមទេមានតែវៀតណាមគេមានសមត្ថភាពចិញ្ចឹមក្នុងនោះយើងអាចថាចិនផងក៏ថាបានដែរកាលចំនួននោះវៀតណាមហើយចិនមិនតាន់មានការប្រជែងប្រកែកអីគ្នាទេបាទណាអាមួយឲ្យបាយហូបអាមួយអ្នកនាំទៅច្បាំងឃើញទេបាទអាមួយឲ្យបាយហូបអាមួយនាំទៅច្បាំងពេលច្បាំងនឹងគេទេវៀតណាមខាងជើងមានមហិច្ឆតាទៅច្បាំងនៅវៀតណាមខាងត្បូងក៏ប៉ុន្តែគេឆ្លាតគេអត់ទៅទេគេទាញអាខាងត្បូងឲ្យមកវាយគ្នានៅក្នុងទឹកដីរបស់យើងទៅវិញហ្នឹងហើយឃើញកាប់សម្លាប់នេះចាប់ដើមហ្នឹងបងបាទបាទចាប់ដើមខ្លាំងហ្នឹងឆ្នាំ70វាយកាពេកកពុកបោះបង្អាត់តាមជនបទដើម្បីវាទីអញ្ចឹងហើយបាទគ្រប់ជនបទទាំងអស់ដែលកលែងជីវិតទីបានគេហៅថាគេហៅថាប្រជាជនមូលដ្ឋានបាទដូច្នេះប្រជាជនមូលដ្ឋានអ្នកដែលនៅជនបទកែវក៏ដោយកពតក៏ដោយកំពង់ស្ពឺក៏ដោយកំពង់ឆ្នាំងពោធិ៍សាត់កោះកុងឃើញសិនគេហៅថាប្រជាជនមូលដ្ឋានបើប្រជាជនមូលដ្ឋានទាំងអស់នោះថាមិនដែលបានឃើញយួនទេគឺបោកផលហើយអត់ដែលបានឃើញយកគឺផលចាំបាននៃក៏សុំមួយចំណាសតយកងទាំងអស់ណាយកគងទាំងអស់យកគងទាំងអស់អូតែគេបង្កើតតបបានទៅជានឹងគេហៅថារណសិរ្សរំដោះជាតិគេអត់ហៅខ្មែរក្រហមទេកងទ័ពរណសិរ្សរំដោះជាតិកងទ័ពរណសិរ្សរំដោះជាតិនឹងពាក់អាវខ្មៅខោខ្មៅអាយពូវាកុំគេពាក់អោពណ៌ពណ៌ស្លឹកឈើពណ៌ទឹកជាតិបាទនៅក្នុងកងទ័ពគេមួយក្រុមហ្នឹងគេមានតែមេម្ដាយវៀតណាមហ្នឹងម្នាក់ពីរនាក់ក៏តាមម្ដាយក្រុមតាមកងតូចតាមកងធំតាមកងអីហ្នឹងបាទបាទឃើញទេគេទៅបង្ហាត់ទ័ពនៅកោះកុងនៅជិតដងទឹកខាងតើអើងទៀតក្នុងហ្នឹងគេបង្ហាត់ទេហើយគេឲ្យវាយវាយវាយអឺ
វាយស្ទឹងស្រល់វាយគិរីរំវាយកាត់ផ្លូវជាតិលេខ4វាយកាត់ផ្លូវជាតិលេខ5តោះអស់ហ្នឹងគឺយកកុំជាមួយខ្មែរទាំងអស់ដល់ឆ្នាំ71ចំណាហើយកប៉ាល់ហោះហ្នឹងទម្លាក់អីស្អីណាហ្នឹងថាអត់អត់ប៉ាទីគឺប្រកែកមែនដល់តែវាយអស់អាទូទូចនៅសល់អាតាមស្រុកបានអាកណៅទីហោតាមស្រុកមួយចុះឆ្នាំ72នឹងខ្លាំងមែនតើប្រមូលចាប់អស់ហើយអាជនបទគឺតបនាំព្រះរត់ចូលតាមស្រុកគណៈឧទាហរណ៍ស្រុកមួយនៅស្រុកមួយចុះមិនមិនថាស្រុកណាទេមានបន្ទាយមួយមានទិហេតប្រហែលជា7300ហ៊ានសាធារណរដ្ឋឯទិហេតរណសេរំដោះជាតិរបស់ជាកងនោះគេវាយបន្ទាយនឹងជាប់ប្រហែលជាមួយខែជាប់ប្រហែលជាមួយខែនៅក្នុងបន្ទាយនឹងមានក្មេងមានប្តីមានប្រពន្ធមានកូនមានឪពុកមានម្តាយវាយដល់តាងប់អស់នៅសល់2 3នាក់4 10នាក់បានគេបើកឲ្យរត់រត់នឹងគេមិនមែនថាចង់ឲ្យរត់ទេគេចង់ឲ្យរត់ទៅដើម្បីឲ្យទៅប្រាប់អាបទាផ្សេងផ្សេងទៀតតែកាលណាឃើញអាកងទ័ពអាស្អីហ្នឹងពួកអាកា5ហ្នឹងណាទីហោះអញ្ចឹងទៅអាហ្នឹងមិនបានទេតែវាយតាណាស់តិចហ្នឹងឯងឥឡូវកណ្ដាសួរថា300អ្នកទៅស្លាប់ហ្នឹងពេលគេយកអាយុវុធអាវុធយុទ្ធភ័ណ្ឌចេញអស់គេហៅថាដឹងហៅថាស្អីនេះគេឈ្នះហើយគេប្រមូលជ័យភ័ណ្ឌអញ្ចឹងបងបានប្រជ័យភ័ណ្ឌណាគេប្រមូលជ័យភ័ណ្ឌគេហើយបើសល់ស្អីស្អីភួយទៅសល់មុំថាអីហ្នឹងគេប្រាប់ប្រជាពលរដ្ឋមូលដ្ឋានជាជនមូលដ្ឋានហ្នឹងគេហៅជាជនបែបហ្នឹងបាទឲ្យទៅប្រមូលហ្នឹងយកលោកកាំងយកអាទេគូគេដឹកអាសល់អីយកហ្នឹងដល់ដឹកហើយគេប្រាប់ថាឲ្យប្រមូលខ្មោចហ្នឹងយកទៅកប់ផងឥឡូវកណាស៊ូបងប្អូនទាំងអស់ស៊ូព្រះអង្គថាខ្មោចដែលស្លាប់200ជាងហ្នឹងទាំងខ្វែងទាំងចាស់ហ្នឹងតើប្រជាជនមូលដ្ឋានគេយកទៅកប់ម្ដងមួយឬគេកប់យ៉ាងម៉េចបានបើយកទៅកប់ម្ដងមួយកណាកប់ក្នុងម្ដងមួយកប់ជាកប់ម្ដងមួយហើយណាណាហើយពេលហ្នឹងយាកកងអ្នកឲ្យកប់ណាពេលហ្នឹងយាកកងអ្នកឲ្យកប់ណាយាកកងពីអ្នកបញ្ជាឲ្យកប់អបោតែមកថាបងប្អូនមូលដ្ឋានកំខ្លាចបងប្អូនគួរណាតែបងប្អូនចេញនិយាយមកបើបងប្អូនអត់និយាយទេគឺប្រវត្តិសាស្ត្រយើងខ្លាំងខ្លាយហើយបងប្អូនទាហានក៏អញ្ចឹងដែរអ្នកក៏ធ្លាប់ធ្វើទាហានបើបងប្អូនឈ្នះមិនមែនបងប្អូនរត់ពីជនបទចូលទីក្រុងទេបើបងប្អូនចាញ់ហើយបានតែគេវាយមកដល់ទីក្រុងហើយរហូតមកទីមកទីងប់ដល់រាប់សិតដល់ប្រហែលអញ្ចឹងឥឡូវអាត្មាសុំកាត់ញោមចេះដោយសារតែមានតបយាកកងនឹងហើយទើបដូចថាបានជាតបណៃលុនណុលគាត់ចាញ់តើពីក្រោយដែលតបលុនណុលចាញ់ហ្នឹងគឺមានស្អីខ្លះដែរញោមដែលចាញ់បាទតាមើលតែរបស់លុនណុលចាញ់ហ្នឹងខ្ញុំមិនដឹងទេនៅផ្ទៃក្នុងរបស់លុនណុលខ្ញុំកណាមិនដឹងទេណាខ្ញុំកណាមិនដឹងទេគាត់តែលើកតែគេថាទេបាទវាអាចមានតែ
តបលន់ណល់នឹងជាស្អីចឹងទៅមានកភ្លឹងមានអាវុធអីមិនព្រមមកប្រើខ្លួនឯងសុខចិត្តយកទៅលក់ឲ្យយួនមានកមមិនអីព្រមហូបអ្នកពុករលួយមានអីអាហ្នឹងជារឿងរបស់ផ្សេងកណាគាត់ថាអេតបយកងដែលប្រវាយឈ្នះទៅប្រវាយចឹងបាយសម្លាប់មនុស្សសម្លាប់កសាធារណរដ្ឋហើយយកកប់កន្លែងកប់កន្លែងតកណាប៉ុណ្ណឹងពី70ណា70មកដល់75ចុះនិយាយចឹងតណាពេលឯកប់នឹងហើយគេយួនគេឆ្លាតយួនគេកប់កភ្លើងទៅដល់គេកប់ខ្មោចពួកគេនឹងទៅដល់គេកប់ខ្មោចយើងនឹងទៅដល់គេកប់ហើយគេគូផែនទីគេគូផែនទីទុកបានដេកថាអន្ទាក់ដែលគេឧទាហរណ៍ថាអន្ទាក់គេដាក់សំសាយគេដឹងថាសំសាយរត់ទៅផ្លូវណាគេដាក់រួចទាំងមុននោះដូចស្រុកយើងគេគូគេសរសេរឲ្យទាំងមុននោះគេដឹងថាគេទៅដល់ទៅនេះគេដល់កន្លែងនេះដល់កន្លែងនេះគេឃើញចេះអញ្ចឹងហើយបានគេរៀបចំកិច្ចការរបស់គេបានល្អពីដើមយើងអត់ដឹងទេតែណាក៏មិនដឹងដែរដល់យើងមានការវិភាគទៅបានឃើញថាគេធ្វើកិច្ចការទៀតអត់ហ្នឹងណាណាតសំដៅមួយមួយខ្មោចរាប់សិតគេគូផែនទុកហើយឃើញដល់ពេលឆ្នាំ72 70អីហ្នឹងវាយខ្លាំងត្រប់អបេសៃកង់ឌឺអបេអីតលាក់សពរបស់អស់ហ្នឹងពេលហ្នឹងគឺថាបើតាមដែលដឹងទៅថាមានការចរចាគ្នារៀបជប់ទុក្ខានរវាងអាមេរិកកាំងយូននេះឆ្នាំ73កងទ័ពវៀតណាមក៏គេដកចេញទៅវិញគេដកទ័ពទៅវិញគេដកទ័ពទេបើតាមកណាយោទីប្រឹក្សារបស់គេអត់ដកទេអត់ដកទេគេដកមេចាស់គេដាក់មេថ្មីមកក្នុងឆ្នាំ73ហ្នឹងណាហើយដាក់មេថ្មីមកគេយួនគេឈប់ហើយគេឈប់បាញ់ហើយគេទៅហើយគេចរចាគ្នាឬក៏គេចង់លួចបាញ់គេរំលោភគេចរចារបស់គេហ្មងខណៈមិនដឹងទេណាប៉ុន្តែស្រុកយើងគេថាពេលយួនគេទៅហ្នឹងគេប្រមូលតបខ្មែរដែលគេរកបានទាំងអស់ហ្នឹងណាបានទាំងអស់ហ្នឹងគេប្រគល់ឲ្យខ្មែរវិញពេលហ្នឹងលឺសូហើយលឺសូមានណាគៀវសំផនឬសូមានហ៊ូយុនឬសូមានហ៊ូនៅប៉ណ្ណឹងមកគេយ៉ាងម៉េចទេដូចនៅនារដីចឹងឧទាហរណ៍មានតាមុកតាអីចឹងគាត់ណមកទួលបន្ទុកចំនួនពួកចាស់នឹងត្រឡប់ទៅវិញដូចទៅសម្រាប់ចឹងអមថ្មីមកបានតើកើតទៅមានតោភឹមមានអីចឹងតាមានចឹងទៅប៉ណ្ណឹងគេអត់ប្រាប់តាគេមកពីណានៅភូមិណាណាគាត់ថាមេថ្មីគេមកដូរមេចាស់ចឹងចាំ73ពេលឆ្នាំ73ហ្នឹងគេប្រកួតតបឲ្យខ្មែរពេលហ្នឹងគេអាចថានៅតែរណសិរ្សរបស់ជាតិដែរទេពេលហ្នឹងយាពេលហ្នឹងយាកងគេប្រកួតតបមកឲ្យចឹងណាប្រកួតឲ្យខ្មែរឲ្យខ្មែរហើយមានលេខលឺឃីវសំផនអីចឹងទៅហ៎ចឹងណាលេខលឺហើយចាប់ពេលហ្នឹងទៅលេខលឺហើយឃីវសំផនលេខលឺប៉ុលពតអីអៀងសេរីអីមានប៉ុលពតលេខលឺតាមុកលេខលឺអីមកប៉ុន្តែមិនដែរឃើញមុខទេបានតបាទបើប្រជាជនមូលដ្ឋានគឺឃើញដាក់ឃើញមកណាគេប្រគល់ឲ្យហើយកងតបនឹងច្រើនបងប៉ុន្តែគាត់ថាប្រគល់ឲ្យហ្នឹងគឺក៏គេនៅតែជាមានចារកម្មគឺក្នុងហ្នឹងដែរប្រកាសចិត្តតែមកពីណាបងតែមកពីណាបងប្អូនទាំងអស់នៅជនបទបងប្អូនទាំងឡាយដែលនៅរស់អាយុប្រហែលផែខ្ញុំហ្នឹងក៏គួរពិចារណាតើស្គាល់តែមកទេតែមកពីណាគាត់កើតភូមិណាអត់ដឹងទេគាត់មកទទួល
ជំនួសបានថាខ្មែរក្រោយពីវៀតណាមគេបង្ហាត់ហើយគេនាំគ្នាវាយជាមួយគ្នាហើយគេត្រឡប់ស្រុកទៅប្រកុលតែមកទៅតបហ្នឹងហើយតបហ្នឹងតាំងពី73រហូតដល់75នៅតែបកកែដូចទៅវាយជាមួយយួនអញ្ចឹងនៅបកកែអញ្ចឹងហើយពេតអីអីរបស់គេសិតពេតនៅពេតនៅវៀតណាមឯងនៅមានគេបង្ហាត់ពេតខ្មែរបន្តពេតរបស់គេនៅដាក់នៅក្នុងបារាំងនៅជាបារាំងពេតថាខ្ញុំមិនអអីក្បាលផោះទម្លាក់ចាស់អញ្ចឹងត្រូវឡើងវិញវាយរហូតដល់75អញ្ចឹងមិនថារត់ដៅទៅគេវាយមនុស្សកប់ហើយគេកប់ហើយគេគូទុកអញ្ចឹងបងប្អូនទាហានបងប្អូនទាហានគូពិចារណាបងប្អូនមានយុទ្ធនាការស្អីខ្លះមានយុទ្ធនាការអ្នកលឿងបងប្អូនឈ្នះទេបងប្អូនមានយុទ្ធនាការអាគីមេតបងប្អូនឈ្នះទេចិនឡាទី1ឈ្នះទេចិនឡាទី2ឈ្នះទេអត់ឈ្នះទេសម្រាប់យកកងបានខ្លះប្រកាសថាឃើញមុខយកកងពេលនោះបងប្អូនទាហានតែឃើញមនុស្សស្លាប់ពីឆ្នាំ70មកដល់ឆ្នាំ73ហ្នឹងអត់ដែលឃើញមានខ្វែទេបងប្អូនទាហានសារភាពខ្លួនឯងចំឆ្លប់លឺសួរនិយាយច្រើនណាស់អត់ដែលឃើញខ្វែឲ្យតែងប់បានមួយបានពីរទៅឃើញសិទ្ធិយកុំឬក៏ថាបាន10 20 100ចុះទីហ្នឹងចុះតែអត់មានឃើញខ្វែទេគឺសិទ្ធិយកុំចុះពេលឥឡូវនេះពេលឥឡូវនេះមិនក៏បងប្អូនមិនហ៊ាននិយាយមួយម៉ាត់សោះមិនហ៊ាននិយាយម៉ាត់ចាដើម្បីឲ្យកូនចៅរបស់យើងដឹងយើងអត់ចង់បានអីទេគ្រាន់ឲ្យដឹងប្រវត្តិថាតើវាចេញពីណាមកយ៉ាងម៉េចពីឡងយើងមិនមែនចង់ដាក់បន្ទុកលើវៀតណាមទេក៏ប៉ុន្តែមហិច្ឆតារបស់គេមិនដែលបោះបង់ចោលទេស្នាគេដែលបោះបង់ចោលទេដូចតែក្មួយក្មួយម្នាក់ក្មួយឡុងគាត់ថាចឹងជិត400ឆ្នាំហើយ399ឆ្នាំហើយគេមានដែលបោះបង់ចោលណាតែយើងទៅយើងភ្លេចខ្លួនយើងអត់យើងភ្លេចខ្លួនយើងយើងអត់ដឹងថាគេចង់ស៊ីយើងឬក៏ដឹងហើយនៅតែឲ្យគេស៊ីណាអញ្ចឹងតាអញ្ចឹងនិយាយពីការស្លាប់របស់នេះកណាសំខាន់ណាស់មិនប្រកបថាពលពលស្លាប់ទៅអស់បើគិតពី70ដល់75 70 75គិតមើលអង្គគិតមើលប្រជាជនយើងមាន7លានអ្នកពីតោបើ7លាននេះយើងអាចថាមានជាង1លានគ្រួសារទេពួកកូនខ្មែរយើងកូនច្រើនណាណាមកកូន4 5 5 6 7អញ្ចឹងវា1លាននេះ7 7លានហើយមែនតើណាហើយចប់បើមកគ្រួសារស្លាប់អស់3ហើយគឺមិនទៅសល់បានច្រើនទៀតអ្នកខ្លះចេញពី75ចេញទៅនោះកូនមួយមកវិញកូន3 4ក៏មានដែរចាំមកថាມັນប្រកាសទេខ្ញុំនិយាយនេះមិនមែនកាន់ជើងខ្វែខំមិនមែនកាន់ជើងពលពតប្រឡាយគុណសាសទេយើងនិយាយឲ្យដឹងថាការដែលស្លាប់មនុស្សជាពី70 75គេមិនដែលយកមនុស្សដុតទេហើយក៏គេអត់ដែលយកមនុស្សប្រហោះទៅលើមេឃដែរមុខតែគេកប់ក្នុងដីហើយដូចប្រទីមួយកណ្ដាលឧទាហរណ៍មិញអញ្ចឹង300អ្នក200អ្នកទៀតចង់មានប្រទីប្រមាណពេញមួយស្រុកណាពេលគិត្រូវការរបស់នឹងធ្វើជានយោបាយនិយមហិច្ឆតារបស់គេ
គេឲ្យទៅជីកភ្លាមតើឯងទៅជីកនោះមាន100ជីកនោះមាន50ជីកនេះមាន200អាហ្នឹងគឺ70 75គឺទេចឹងនៅក្នុង75ដល់79ព្រះអង្គគិតមើលថាឬបងប្អូននាងទាំងអស់គ្នាគិតមើលថាជួយពិចារណាខ្ញុំគេអាចចោទថាអ្នកនេះ C A គេអាចចោទថាអ្នកនោះ K G B គេអាចចោទថាអ្នកនេះនីតុនអ្នកនោះជាសក្តិភូមិតើសក្តិភូមិយើងមានប្រមាណអ្នកក្នុងប្រទេសកម្ពុជាយើងបើនិយាយពីទាហានវិញមាន50000អត់ដល់ទេពីដើមអត់ដល់50000ទេមកត្រាអត់ដល់50000នេះបើអ្នករិះការយើងបើគិតទាំងអស់តង់អ្នករិះការតង់ទាហានទាំងអស់ក៏អត់ដល់2លានមក85%ព្រះអង្គជាប្រជាកសិករជាកសិករគណៈជាកសិករចាប់បើសំដល់ជា2លានហើយមិនដឹងវាលើវាលើវាលើអានឹងគាត់កណានិយាយពី75 79នេះណាបានប3ឆ្នាំ8ខែនេះណាបើសំជាង2លានមិនតែវាលើមនុស្សតែមានបានបងគណៈដល់ចឹងអ្នកដែលស្លាប់ទាំងអស់ពីកាយចំសុំខ្មាទោសអ្នកដែលស្លាប់ទាំងអស់ដែលពីកាយក្បាលកាយឆ្អឹងយកអីមកដាក់កូនមិនមែនពី75 79ទាំងអស់ទេបងគឺត្រកិតតាំងពី70នោះមកបងប្អូនទាហានបងប្អូនដែលធ្វើទាហានមានបងមានប្អូនមានក្មួយទៅសមរភូមិមកវិញមានតែម្នាក់ឯងសល់តែម្នាក់ឯងគេនិយាយប្រាប់ខ្ញុំផ្ទាល់មកអូនអើយគ្រូសាខ្ញុំទៅធ្វើទាហានចូលទាហានសាធារណរដ្ឋទៅវាយចិនឡាទី1ឬថាទៅវាយចិនឡាទី2ឬថាទៅទៅបើកផ្លូវជាតិលេខ4ផ្លូវជាតិបើកផ្លូវជាតិលេខ5មានតែមួយមកដល់វិញតើស្លាប់ទេអ្នកទាំងអស់នោះចាប្រកាសស្លាប់ហើយប្រកាសស្លាប់ហើយហើយយើងទៅលើកដាក់លើប៉ុលពតយ៉ាងម៉េចទាំងអស់ក្នុងចំណោមប៉ុលពតកណាក៏រស់ដែរមនុស្សអត់បាយ